ទស្សនវិជ្ជាទីមេត្រីពាក់ព័ន្ធទៅនឹងព័ត៌មានកីឡាអន្តរជាតិវិញម្ដងក្នុងនោះគឺពាក់ព័ន្ធទៅនឹងការប្រជែងលីកកំពូលអង់គ្លេសព្រីមលីកគឺក្រុមលីវើពូលបានបរាជ័យនៅក្នុងផ្ទះ តែធ្វើមិនបានសម្រេចកាឡាកអេណេមូឡាលូកមែនជាអ្នករកបានគ្រាប់បាល់ជ័យជំនះឲ្យក្រុមម្ចាស់ផ្ទះកញ្ជ្រុងខៀវលេស្ទ័រស៊ីធីគឺជាការសុទ្ធចំគោលដៅមួយជើងប៉ុណ្ណោះពីការលេងកៅ 1 ក្លាកកសាឡាទាត់បាល់ដល់1ម៉ែត្រដែលត្រូវបានជួយសង្គ្រោះដោយអ្នកចាំទីដាណម៉ាកកាសប៊ើសាម៉ាឆលនិងតែតមួយក្បាលចំរបាទីគួរឲ្យសោកស្ដាយផងដែរតែវាបានក្លាយជាការសងសឹកវិញបានសម្រេចផងដែរនៅពេលដែលក្រុមលេស្ទ័រស៊ីធីបានចាញ់លីវើពូល 3-1 ដោយបាល់ពេលនឹងទីកាត់សេចក្តីនៅលីកកាលពី6ថ្ងៃមុនពីក្នុងវគ្គ8ក្រុមចុងក្រោយនៅពេលប្រកួតពេញម៉ោង ប្រសិនបើក្រុមការពារតំណែងជើងឯកមែនជេស្ទ័រស៊ីធីយកឈ្នះក្រុមប្រេនហ្វតយ៉ាងហោចណាស់ក្រុមឆែលស៊ីនិងស្មៅជាមួយនឹងក្រុមប្រៃស្តុននៅក្នុងថ្ងៃពុធមុនបញ្ចប់ឆ្នាំ 2021